ហើយកេះឡានថ្មីជាមួយ Ford Ranger XLT 2025មកដល់ខេត្តកោះកុងតែម្ដងឥឡូវនេះខ្ញុំនៅខេត្តកោះកុងខ្ញុំនឹងចាប់ប្រាប់បទពិសោធន៍ប្រមាណចំណុចរបស់ Ranger XLT 2025នៃការធ្វើដំណើរពីភ្នំពេញមកដល់ខេត្តកោះកុងនេះចំណុចទី1គឺចង្កូត E-Pass បើកបរធូរទន់អត់ហត់ទេហើយងាយស្រួលក្នុងការប្រើប្រាស់ចំណុចទី2គឺប្រព័ន្ធជើងក្រោមរបស់ XLT បងប្អូនដឹងហើយផ្លូវកោះកុងមានធ្វើឲ្យខ្លះខូចខ្លះអញ្ចឹងជាមួយប្រព័ន្ធជើងក្រោម XLT នេះខ្ញុំឲ្យ9លើ10តែម្ដងគឺស្រួលជិះបើជើងក្រោមល្អហើយម៉ាស៊ីនអត់ខ្លាំងក៏អត់ងាយស្រួលជិះដែរ XLT ម៉ាស៊ីន2.0 bi-turbo ប្រអប់លេខ10វគ្គ auto ជិះ smooth ខ្លាំងជាភាសាស៊ីប្រេងតិចទៀតឈ្នាន់ជាន់ចំហៀងងាយស្រួលដកដាក់អវ៉ាន់សម្រាប់ការដឹកបាន1តោនជាងហើយសម្រាប់ការសណ្ដោងបាន3តោនជាង Ford Ranger XLT ស្តុកទិញភ្លាមបានភ្លាមតម្លៃធម្មតា44,900ដុល្លារតែប៉ុណ្ណោះហើយសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងខ្ញុំបាទនៅលេខទូរស័ព្ទខាងលើនិង Telegram។